ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាស្រស់ស្អាតផុសផង់ណាស់ព្រះនាងតូចនរោត្តមចេណាតែងខ្លួនបែបក្នុងឈុតបុរាណជាសម្រស់ស្រស់ស្អាតម្លេះទេចាសមហាជនខ្មែរជាច្រើនមិនតិចអ្នកនោះទេពិតជាស្គាល់ច្បាស់ហើយព្រះនាងតូចចេណាដែលសពថ្ងៃនេះត្រង់ត្រូវបានមហាជនជាច្រើនទូការគាំទ្រនិងមានការចាប់អារម្មណ៍ជាខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃជាងនេះទៅទៀតរាល់បទចម្រៀងដែលព្រះនាងច្រៀងមួយបទមួយបទភាគច្រើនតែងតែទទួលបានការគាំទ្រជាខ្លាំងមួយវិញទៀតមហាជនថែមទាំងបានលន់មាត់សរសើរចេញពីចិត្តពីសម្រស់ដ៏ស្រស់ស្អាតគួរឲ្យស្រឡាញ់របស់ព្រះនាងតូចនរោត្តមចេណាថែមទៀតផងដោយឡែកនៅលើគណនី Facebook Page របស់ព្រះនាងតូចផ្ទាល់បានបង្ហោះរូបភាពប៉ុន្មានសន្លឹកក្នុងឈុតបែបប្រពៃណីពណ៌លឿងក្នុងដៃកាន់ផ្កាឈូកអមជាមួយនឹងការតុបតែងស្រស់ស្អាតខ្លាំងតែម្ដងទន្ទឹមនឹងនោះផងដែរព្រះនាងតូចនរោត្តមចេណាត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានស្រឡាញ់ចូលចិត្តនិងគោរពព្រះនាងជាខ្លាំងដោយព្រះនាងមានព្រះទ័យរស់រាយរាក់ទាក់មិនត្រឹមតែប៉ុណ្ណោះមហាជនជាច្រើនថែមទាំងបានលន់មាត់សរសើរចេញពីចិត្តពីសម្រស់ដល់ផលផង់របស់ព្រះនាងតូចចេណាថែមទៀតផងចាឲ្យអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា